Aunque yo. អង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាក់ការនៅថ្ងៃនេះយើងនឹងបន្តស្ដាប់សក្ខីកម្មរបស់ស័ក្តិសីកង្កៀវហើយដូចដែលនឹងសួរដេញដោលដោយក្រុមសហប្រញ្ញាអង្គជំនុំជម្រះសូមផ្ដល់វេទិកាទៅតំណាងសហប្រញ្ញាដើម្បីបន្តការសួរដេញដោលចំពោះស័ក្តិសីសូមអញ្ជើញតំណាងសហប្រញ្ញា William Smith សូមអរគុណលោកប្រធានលោកវិស័យឆៅក្រមហើយនឹងមេធាវីការពារហើយនឹងសាធារណជនទាំងអស់នៅទីនេះ Good morning witness ហើយក៏ជំរាបសួរលោកសាស្ត្រីផងដែរ Yesterday កាលពីម្សិលមិញយើងបានបញ្ចប់ការពិភាក្សាមួយនិយាយអំពីឯកសារមួយចំនួនដែលបង្កើតឡើងនៅស21ហើយនឹងព័ត៌មានមួយចំនួនដែលត្រូវបានកត់ត្រានៅលើឯកសារនោះដូច្នោះហើយយើងបានយល់ដឹងអំពីព័ត៌មានហើយនឹងផ្សាយតាក់ទងទៅកន្លែងផ្សេងទៀតហើយយើងនឹងបង្ហាញជូននៅឯកសារមួយចំនួនហើយសូមឲ្យលោកពិនិត្យមើលថាតើលោកស្គាល់ឯកសារនឹងទេហើយសូមលោកជំរាបជូនព័ត៌មានអំពីទម្រង់នៃឯកសារនោះថាតើជាឯកសារពិតរបស់សម21ឬទេថាតើមានអ្វីនៅលើឯកសារនោះដែលធ្វើឲ្យលោកនឹកឃើញអំពីព័ត៌មាននោះថាតើកត់ត្រាដោយវិធីណាលោកស្រីជាក្រុមជួយចង់បង្ហាញនៅឯកសារ2ដំបូង ISIS 3.5 and ISIS 3.1 ហើយយើងមានអត្តបទជាភាសាខ្មែរសម្រាប់សូមសាកសីហើយនឹងសូមស្នើតុលាការបង្កប់ឲ្យអ្នកគ្រប់គ្រងសំណុំរឿងបញ្ជូនឯកសារទៅដល់សាកសីបាទPerhaps if I can ask that IS 3.5 be placed on the screen. IS 3.5 សូមបង្ហាញនៅលើអេក្រង់បាទ Mr. Kangek who looking at that those documents, do you recognize them that look scroll or the document that's before you តើចំណាត់ថ្នាក់ប្រភេទឯកសារនឹងអ្វីតើលោកទីស្គាល់ឯកសារនឹងដែរឬទេបាទ អរគុណឯកសារនេះពិតជាឯកសាររបស់ស21ច្បាស់លាស់មែនទែនគឺអសរដៃដែលសរសេរនេះគឺអសរមធោអនុប្រធានរបស់ខ្ញុំឯកសារនេះសម្រាប់កត់ត្រាអ្នកដែលជាប់ទៅទីនោះព័ត៌មានលម្អិតអ្នកដែលចូលទៅដល់ទីនោះសម្រាប់ឃុំឃាំងនៅភ្នំពេញមិនមែនសម្រាប់ទៅព្រីសរទេសម្រាប់ឃុំឃាំងនៅភ្នំពេញThank you and looking at the documents you just read out មើលឯកសារនេះតើលោកអាចអញ្ជើញអាននៅចំណងជើងថាតើឯកសារនឹងឈ្មោះថាអ្វីបាទ ឯកសារនេះមានចំណងជើងថាប្រវត្តិរូបអ្នកទោសជាប់ឃុំឃាំងAnd the document that you're looking at, what is the name of the detainee? ហើយនៅក្នុងនេះឈ្មោះអ្នកជាប់ឃុំនឹងឈ្មោះអ្វីដែរបាទអ្នកជាប់ឃុំនោះឈ្មោះផលវ៉ាឈ្មោះបដិវត្តឬក៏ឈ្មោះប្រែនោះហៅណាតin the document នៅក្នុងឯកសារនៅចំណុចទី3 it states
the ministry and position since the date joined the revolution until the present. Can you read out what information was obtained in relation to that criteria? ត្រង់ទី3នេះក្រសួងនិងនាយកចាប់ពីថ្ងៃចូលបដិវត្តរហូតបច្ចុប្បន្ននេះគឺមិនហោកត់ត្រាតាមការសួរអ្នកជប់ឃុំឃាំងដែលឈរចំពោះមុខគាត់ And was this the type of document you were referring to yesterday ដែលលោកបាននិយាយយោងដល់ពីម្សិលមិញនៅពេលដែលគេបញ្ជូនមនុស្សមកដល់សម21ដំបូងហើយត្រូវគេកត់ត្រាព័ត៌មានសង្ខេបតើប្រភេទឯកសារនឹងតកតងទៅនឹងសេចក្តីលម្អិតដែលសម21កត់ត្រាពីអ្នកទោសនោះបាទនឹងជាព័ត៌មានដំបូងដែលសម21កត់ត្រាពីអ្នកទោសដែលខ្ញុំរៀបការពីម្សិលមិញហើយAnd would you agree with me that the document contains a detail such as age, the position that the detainee had since they joined the revolution, parents' names, where they were born, and where they were arrested, and where they were arrested? And where they were arrested?And in relation to Fal Va, it states that he was a member of the Committee of State Commerce stationed in Hong Kong, and that he was arrested on the 30th December 1978 at the State Commerce. Do you agree with that? Do you agree with that?And if we look at document 3.1, that's the other biography, does it appear from you, from that, that this person is in fact the wife of Fal Va and was also was arrested on the 29th of December 1978 at the State Commerce Department. At the State Commerce Department.ត្រឹមត្រូវAnd all of these initial personal histories taken from prisoners, where were they, what part of S21 were they stored in? នៃស21ដែលគេរក្សាទុកឯកសារប្រភេទនេះបាទខ្ញុំក្តាប់ដល់ជំរឿមិនច្បាស់ទេតែឯកសារនេះតម្កល់នៅនឹងសាលាកណ្ដាលThank you. សាប់ញ៉ាសូមអរគុណ Now I've finished with those documents. ឥឡូវនេះខ្ញុំបានបញ្ចប់ជាមួយឯកសារពីរនេះហើយប្រសិនបើយើងមើលឯកសារបន្ថែមទៀតគឺ IS 3.5 And it's a photograph. ជាឯកសាររូបថតហើយសូមអនុញ្ញាតតុលាការដាក់តាំងដាក់បង្ហាញនៅលើអេក្រង់ហើយនឹងសូមឲ្យលោកពន្យល់អំពីរូបថតនេះថាតើលោកស្គាល់ដែរទេថាតើប្រភេទរូបថតនេះគេប្រើប្រយោជន៍អ្វីដែរនៅសម័យកាលនោះ
If we look at the photograph on the right hand side, រូបថតនៅខាងស្ដាំដៃចំពោះមុខនេះ Is that style and type of photograph familiar to you or not? ហើយនឹងជាទម្រង់រូបថតនេះលោកស្គាល់ថាជាប្រភេទបែបណាទេបាទ រូបថតនៅខាងស្ដាំដៃនេះជារូបថតដែលសម21ថតដើម្បីតម្កល់បិទនៅក្នុងបញ្ជីតម្កល់ឬក៏បិទនៅក្នុងបញ្ជី Now this photograph that stands below the photograph of Phalva alias Nat who was the person នៅខាងក្រោមថា Phalva ហៅ Nat ហើយក៏មានឈ្មោះនៅក្នុងប្រវត្តិរូបនេះជាផ្នែកដែលថានិតិវិធីធម្មតាបែបធម្មតាដែលថាអ្នកទោសមកដល់គេត្រូវថតរូបហើយកត់យកព័ត៌មានសង្ខេបមុននឹងដាក់បញ្ចូលទៅក្នុងកន្លែងឃុំឃាំងតើបែបនោះដែរឬទេ ត្រឹមត្រូវហើយ Was everyសំណួរតើរូបថតគ្រប់តអ្នកទោសទាំងអស់នៅស21នៅពេលដែលគេមកដល់នោះគេថតគ្រប់គ្នាទាំងអស់ដែរឬទេ ជាគោលការណ៍ថតគ្រប់គ្នាក៏ប៉ុន្តែអាចអត់នៅក្នុងរយៈដំបូងនៅពេលចាប់តាំងពីថ្ងៃ17មេសារហូតមកដល់រៀងខែ10ខែ11ចាប់តាំងពីពេលដែលខ្ញុំខ្លាំងកាន់កាប់ជាប្រធានថតទាំងអស់ក៏ប៉ុន្តែក្នុងនោះមានអ្នកទោសពិសេសដែលប្រកល់ឲ្យកងពិសេសយាមការពារផ្ទាល់ហើយអ្នកសួរក៏ពិសេសដែរនោះគឺប្រហែលជាអត់រូបថតទេដោយរូបថតគាត់ធូនទេប្រហែលជាអត់ដែរនេះតាមខ្ញុំស្មានទេand why was that why was special ban ជាមានករណីថាមានអ្នកទោសពិសេសបែបនេះមិនត្រូវបានគេថតរូបនោះបាទ ដើម្បីរក្សាការសម្ងាត់វិធានការនៅក្នុងស21ដែលមេណែនាំអ្នកទោសសំខាន់មែនទែនដែលចូលទៅដល់មិនឲ្យអ្នកណាដឹងនេះដាក់គុកពិសេសកងពិសេសយាមហើយអ្នកថតអ្នកទៅថតក៏ចូលមិនចុះហើយអ្នកដែលកត់ត្រាពុថ្ងៃចូលក៏ចូលមិនចុះWho would classify តើអ្នកណាជាអ្នកធ្វើចំណាត់ថ្នាក់ថាអ្នកនោះជាអ្នកទោសពិសេសឬក៏អ្នកទោសប្រភេទអ្វីថាតើប្រភេទមនុស្សបែបណាដែលគេចាត់ទុកថាជាអ្នកទោសពិសេសអ្នកទោសពិសេសភាគច្រើនគឺមេកំណត់មកសំសេនក៏កំណត់មកមុននឹងចាប់កុយធួនខ្ញុំដឹងយូរហើយមេណែនាំមកឲ្យរៀបចំគេប្រយាយ៉ាងម៉េចសម្រាប់សួរកុយធួនព្រោះកុយធួនខ្ញុំធ្លាប់ទៅបំរើគាត់នៅបឹងធំក្រោយរោងចក្រតំបាញ់កំពង់ចាមដូច្នេះមេក៏ដឹងដូច្នេះក៏ណែនាំសពគ្រប់ទាំងអស់ដូច្នេះអ្នកទោះពិសេសគឺមេកំណត់ And the special prisoners people that held អ្នកទោះពិសេសនោះគឺជាអ្នកដែលមានតំណែងខ្ពស់នៅក្នុងរដ្ឋាភិបាលឬនៅក្នុងបកឬប្រកាសហើយWhose idea was it to photograph every prisoner as they came in? Was it yours, the chairman of S21, or did it come from another? Was it yours, the chairman of S21, or did it come from another place? Was it yours, the chairman of S21, or did it come from another place? Was it yours, the chairman of S21, or did it come from another place? Was it yours, the chairman of S21, or did it come from another place? Was it yours, the chairman of S21,ណាត់កសាងអ្នកថតនឹងអូហែមកនៅពេល
មុនខ្ញុំចូលមុនពេលខ្ញុំកាន់កាប់កិច្ចការបន្តិចគាត់ចាប់ដើមឲ្យថតហើយDid you know the reason why photographs were taken? What purpose were they to be used? តើគោលបំណងនៃការថតរូបនេះគឺថតដើម្បីអ្វី? ថតរូបនេះដើម្បីពេលណាដល់មានរត់មានអ្នកទោះរត់យើងមានរូបថតសម្រាប់ប្តិតទៅជូនអង្គភាពដើមឲ្យគេរកជូនទូទាំងប្រទេសឲ្យគេរកព្រោះកាលចំនួននោះអ្នកណាក៏នៅក្នុងសហកឬនៅក្នុងសហជីពឬក្នុងអង្គភាពយោធាឬមន្ទីរដូច្នេះយើងចាត់ភ្លាមទៅតាមពេលវេលានឹងសំខាន់តនឹងមួយThank youសម្រាប់ញ៉ាំសូមអរគុណយើងនឹងចេញពីប្រធានបទរូបថតនៅទីនេះខ្ញុំនឹងចូលទៅឯកសារមួយគេគឺ D1086.2.6.82ហើយសូមអនុញ្ញាតតឡាកាដាក់តាំងឯកសារទៅលើអេក្រង់ហើយនឹងខ្ញុំជូនឯកសារឬក្រដាស់ជូនលោកសាក់សីហើយសូមអរគុណថាតើលោកសាក់សីអាចបញ្ជាក់ប្រាប់ខ្ញុំថាតើប្រភេទឯកសារនឹងប្រភេទអ្វីចំណាត់ថ្នាក់អ្វីហើយថាតើជាឯកសារអ្វីបាទFirstly perhaps if you can read the title of the document and then if you have any observations about what the document is មានសេចក្តីសង្កេតថាឯកសារនេះប្រភេទអ្វីសូមលោកបញ្ជាក់តុលាការឲ្យបានដឹងផងបាទឯកសារនេះមានចំណងជើងថាឈ្មោះអ្នកទោសផ្នែកក្រសួងការបរទេសបានន័យថាអ្នកទោសដែលចាប់ចេញមកពីក្រសួងការបរទេសចំណាត់ថ្នាក់ឯកសារនេះគឺជាស្ថិតិអ្នកទោសប្រចាំថ្ងៃដែលគេស្រង់យកក្នុងរយៈពេលនេះមួយនេះមួយAnd was this a document or a type of document that was produced? ឯកសារជាប្រភេទឯកសារដែលផលិតឬក៏បង្កើតឡើងនៅស21ឬច្បាស់លាស់ណាស់ប្រភេទឯកសារនេះជាឯកសារធ្វើឡើងដោយកំណត់ផ្ដើមរបស់ស21ផលិតនៅស21ធ្វើឡើងដោយកំណត់ផ្ដើមរបស់ស21 And do you agree with me that the document contains the number of the person ខ្ញុំទេថាឯកសារនេះមានមនុស្សមួយចំនួនដែលថាមានឈ្មោះមានអាយុមានភេទហើយនឹងមានមុខងារហើយនឹងថ្ងៃចូលផងដែរ យល់ស្រប Yesterday សាព្រីញ៉ាកាលពីម្សិលមិញលោកផ្ដល់សហិកម្មឲ្យលោកបានយោងទៅរកការអនុវត្តនៃការកត់ត្រា
21 in prison. Was that your idea when you became chairman? Was it Nat's idea before you became chairman? Or was it an idea from somewhere else, from your superiors? ប្រភពផ្សេងឬក៏ពីថ្នាក់លើណាដែរឬទេការងារបញ្ជី100ភាគច្រើនជាកំណត់ផ្ដាំរបស់មិត្តហោទេអង្កលដែលណាត់នៅច្បុកច្បល់ណាស់And what was the purpose of making the list? ថាតើគោលបំណងនៃការធ្វើបញ្ជីនោះគឺដើម្បីអ្វី? ធម្មតាទេ ធ្វើបញ្ជីគឺដើម្បីឲ្យច្បាស់លាស់ការងារ កុំឲ្យមេចោតប្រកាន់បាន ចាប់ថ្នាក់បានតែខ្លួនធ្វើការជា មិនហូរធ្លាប់នៅទប់ កងទ័ពគេមានស្ថិតិរបស់គេរាល់ថ្ងៃមួយថ្ងៃយុទ្ធជនឈឺប្រមាណជាប្រមាណធ្វើការកើតប្រមាណគេមានច្បាស់លាស់អស់គេប្រចាំថ្ងៃដូច្នេះកំណត់នឹងវាជាប់នៅក្នុងខ្លួនគាត់រហូតមកកំណត់បញ្ជី100នឹងគឺកំណត់មធោThank you. សាប្រញ្ញាសូមអរគុណខ្ញុំបានបញ្ចប់ជាមួយឯកសារមួយនេះហើយហើយខ្ញុំចង់ជូនទៅដល់ឯកសារមួយទៀត D43/4 Mr. Kangaku, if you can look at that document. សូមលោកកាំងកេកអ៊ីវសូមលោកមើលឯកសារនេះ Read out the title of the document. ចំណងជើងឯកសារនេះផង If you could advise the court whether that document អាចជម្រាបតុលាការបានថាតើលោកបានឃើញឯកសារនឹងពីមុនទេហើយប្រភេទឯកសារនោះតើលោកស្គាល់ឬក៏ធ្លាប់ជួបប្រភេទឯកសារនេះទេនៅស21បាទគុណខ្ញុំសូមចាប់ផ្ដើមពន្យល់បញ្ហានេះឯកសារនេះពិតជាយកចេញពីស21មែនព្រោះឃើញ TSL នឹងងងក៏ប៉ុន្តែវាមិនមែនជាឯកសារស21ធ្វើឡើងប្រើការក្នុងការងាររបស់ខ្លួនទេព្រោះពាក្យថាពេទ្យអង្គការមិនមែនជាកូនផ្នែកមួយណារបស់ស21ទេពេទ្យអង្គការនេះវាជាអង្គភាពមួយនៅខាងលើនោះទេដោយឃើញទំនាស់គ្នាបែបនេះបញ្ហានេះមួយហើយបញ្ហាមួយទៀតសូមលោកសហប្រតិញ្ញាលោកវិនិច្ឆ័យមើលក្រដាស់នេះជាក្រដាស់ចាស់មានពាក្យថាស្អី
ดีโพมีเปียตะทาสัยเออดีโพออริจินเดสตินาเตไอ้นี่ซอม21มันปราเตដូច្នេះក្រដាស់នេះប្រហែលជារើសយកក្រដាស់ចាស់ពីណាយកមកប្រើខាងពេទ្យអង្គការរើសយកក្រដាស់ចាស់ពីណាយកមកប្រើទេស21ប្រើសុទ្ធតែក្រដាស់ថ្មីក្រដាស់ចាស់គឺក្រដាស់ឯកសារដែលតម្កល់យកពីមន្ទីរបោះរណលមកយកមកតម្កល់រក្សាទុកអាហ្នឹងមែនដូច្នេះស21មិនដែលយកក្រដាស់ចាស់ពីគេយកមកប្រើទេThank you very much. And if we look at that document, it states the original name, the revolutionary name, the age, sex, position of the person, date of entry, and interrogation date. Can you assist us in trying to understand what that date of entry means and the interrogation date means?អរគុណដែលលើកបញ្ហានេះយកមកនិយាយហើយបញ្ជាក់ឲ្យខ្ញុំឆ្លើយបញ្ហានេះធ្វើឲ្យខ្ញុំគិតទៅផ្សេងវិញទៀតទៅហើយដូច្នេះបានន័យថាមនុស្សទាំងអស់នេះមកពីពេទ្យអង្គការថ្ងៃចូលហើយនឹងថ្ងៃសាក់សួរដូច្នេះមនុស្សអស់ឯកសារនេះធ្វើនៅសំភី1មែនក៏ប៉ុន្តែឯកសារនេះខ្ញុំពិតជាមិនដែលបានឃើញពីមុនមកទេមានដេប៉ូមានស្អីស្អីនេះខ្ញុំពិតជាមិនដែលបានឃើញមកទេដូច្នេះដល់ឃើញអា2កឡោន2ខាងចុងនេះជឿហើយថាឯកសារនេះផលិតនៅសំភី1អមនុស្សអស់នេះមកពីពេទ្យអង្ការមិនមែនមនុស្សបោះបញ្ជីបោះណែសំ21ទេមិនជាបញ្ជីរបស់បុគ្គលិកសំ21ទេនេះសូមបញ្ជាក់ថែមបន្តិចដើម្បីច្បាស់លាស់ក្រោយពីបានឃើញកឡុនខាងចុងពីនេះThank youYou talked about the interrogation process yesterday at S21. Were all interrogations recorded in this manner, the dates of interrogation, or did that only apply to a certain number of prisoners? អរគុណលោកយ៉ាក្រំលោកប្រិយអញ្ញាឃើញហើយពួកនេះមកសិតឆ្នាំ78ដូច្នេះការសួរចម្លើយប្រញាប់ណាស់ប្រហែលជាសួរច្បល់ច្បោះប្រញាប់យកចេញទៅទេมันមានសារៈសំខាន់សម្រាប់យកព័ត៌មានដូច្នេះมันមានឯកសារសម្រាប់សួរចម្លើយវិញឆ្ងាយទីបើតាមបិទThank you. I've now finished with that document, and I'd like to turn to another issue, and that is the issue of confessions. Yesterday and previously you've explained that at S21 confessions were obtained from prisoners and often under torture. Can you briefly explain, just so that we're clear, what the word confession means?To you, how did it? What did it mean to you back during that period? The word confession. ពាក្យសារភាពនេះប្រើជារួមទេសំដៅពាក្យថាឆ្លើយទោះបីចម្លើយនេះបានមកពីការបង្ខំ
ក៏ដោយប្រើជារួមទេនេះទី1ចំពោះពាក្យសារភាពអាយចំណែកទី2តើទាំងអស់សិតទៅទទួលទិរណកម្មឬអីខ្ញុំសូមឆ្លើយថាលើកលែងតែម្នាក់គាត់គឺកុយធួនដែលមិនហាមផ្ដាច់មិនឲ្យវាយមិនឲ្យធ្វើទិរណកម្មហើយឲ្យនិយាយត្រឹមត្រូវគួរសមខ្ញុំសួរដោយផ្ទាល់មេចាត់តាំងឲ្យខ្ញុំសួរដោយផ្ទាល់ដូច្នេះគ្មានអ្នកហ៊ានប៉ះទេដោយឡែកមានម្នាក់ទៀតយឹមសម្បត្តិអ្នកបោកក្របបែកមេហាមមិនឲ្យវាយមែនតែមិនឲ្យខ្ញុំសួរមិនឲ្យមាត់ប៉ុនសួរទេគឺឲ្យអ្នកផ្សេងទៀតសួរខ្ញុំឲ្យមាត់ហោសួរដូច្នោះសួរដំបងដើម្បីជាចំណ័យថាគាត់បោកក្របបែកមែនឬមិនមែននឹងអត់វាយមែនក៏ប៉ុន្តែដល់ក្រោយមកវាយមានវាយសរុបមករឿងល្អិតដែលខ្ញុំបានរៀបទាំងពីរនេះជារឿងលើកលែងក្រៅពីនោះទៅមានវាយទាំងអស់ Thank you and in relation to the confession document ហើយពីសេចក្តីសារភាពនៃឯកសារសារភាពបញ្ហាឯកសារជាចម្លើយសារភាពវាមានរឿងវិវត្តទៅតាមដំណើររឿងដំបូងឡើយនៅពេលដែលមុនខ្ញុំទៅដល់ហើយនឹងក្រោយខ្ញុំទៅដល់បន្តិចនេះគេច្រើនតែចាប់មនុស្សម្នាក់ដែលជាអតីតមន្ត្រីរបស់លន់នល់មកគេឲ្យធ្វើអង្ការលេខអ្នកណាមេអ្នកណាកូនគំរូបែបនេះខ្ញុំជឿថានៅសល់នៅសល់ភ័យមួយដល់ក្រោយមកខ្ញុំណែនាំឲ្យថតសំឡេងបញ្ជូនទៅខាងលើបណ្ណសំសេនណែនាំថាអត់ទេកុំថតបងនួនកិតចិត្តចូលចិត្តអានជាជាងស្ដាប់ខ្ញុំក៏ប្រែពីថតសំឡេងមកទៅសេក៏ប៉ុន្តែមានអ្នកខ្លះដែលមិនចេះសរសេរយើងថតសំឡេងឲ្យបុគ្គលិកអស21ហ្នឹងចម្លងពីខ្សែអាត់មកចូលកដាសសរុបមកអ្នកណាដែលចេះសរសេរគឺយើងឲ្យគេសរសេរចម្លើយសារភាពមានរយៈខ្លីឬវែងទៅតាមនងមិនច្បាស់ទេដោយឡែកកុយធួនឆ្លើយ4លើកមេឲ្យខ្ញុំសួរចម្លើយកុយធួនមួយលើកហើយមួយលើកទៀត4លើកទាំងអស់ហើយដល់ចុងបញ្ចប់គាត់ថាចម្លើយដែលពិតមានតែយ៉ាងច្រើនតែលើកទី3ទេក្រៅពីនោះបដិទ្ធហើយនឹងក៏សរុបមកឲ្យវិញដូច្នេះចម្លើយកុយធួនមិននឹងជាប្រមាណ100ទំព័រទេច្រើនណាស់ហើយចម្លើយអ្នកខ្លះតិចដែរទេAnd I'll finish on this topic before I show you a document, but what was the aim of the confession? What were you trying to achieve at S21 by these interrogations and tortures? គោលបំណងរបស់ស21ធ្វើម៉េចបានចម្លើយសារភាពជូនអង្គការជូនខាងលើដើម្បីខាងលើត្រិះរិះពិចារណាវិភាគនិងសម្រេចនេះជាភារកិច្ចរបស់ស21បើកាលណាយើងបានចម្លើយហើយខាងលើថាឲ្យវាចេញយើងយកចេញនេះដូច្នេះជាទូទៅទារុណកម្មដូចខ្ញុំជម្រាបហើយជៀសមិនរួចក៏ប៉ុន្តែគោលបំយុទ្ធវិធីដែលស21ប្រើមិនមែនជាទារុណកម្មជាមូលដ្ឋានចូលទៅដល់កិត្តិវ័យមកនោះទេគេមានវិធីគេ slot ក្តៅអង្គៀមនឹងចឹង
what were you wanting prisoners to confess to? តើខាងនោះចង់ឲ្យអ្នកទោសនោះគាត់ឆ្លើយសារភាពយ៉ាងដូចម្ដេចដែរ គោលបំណងចង់ឲ្យអ្នកទោសឆ្លើយសារភាពឲ្យបានមានលក្ខណៈជាប្រព័ន្ធឲ្យវាមានកិច្ចដំណើរការមួយវារលូនទៅជាប្រព័ន្ធឲ្យមានសមហេតុផលថាខ្លួនបានប្រព្រឹត្តក្បត់ពីឆ្នាំនេះពីឆ្នាំនេះមកមែនដូច្នេះហើយបានជាស21ចូលចិត្តឲ្យនិយាយពីរឿងដើមមកហូហែសកម្មភាពក្បត់ពីដើមមកតាំងពីដើមចាប់5អើយមកហូហែដូច្នេះទុកឲ្យខាងលើវិនិច្ឆ័យចុះពិតឬមិនពិតយ៉ាងម៉េចគឺស21ធ្វើប៉ុណ្ណឹងWere the prisoners expected to supply names of other people that were traitors? Was that one of the aims of the confession? អ្នកដែលគិតថាជាជនក្បត់ឬមួយក៏យ៉ាងម៉េចដែរតើតើសំភី1តម្រូវឬក៏ចង់ឲ្យអ្នកទោះនឹងឆ្លើយអំពីឈ្មោះអ្នកតន្ត្រីទៀតថាជាជនក្បត់ដែរឬមួយក៏យ៉ាងណាមនុស្សណាដែលជាប់នឹងសកម្មភាពក្បត់ជាមួយគ្នាយើងរៀបការទៅខាងលើដូច្នេះខាងលើវិនិច្ឆ័យទៅអ្នកណាល្មមខាងលើសម្លាច់យ៉ាងម៉េចអានឹងយើងគិតអញ្ចឹងដូច្នេះហើយបានសរ21ឲ្យធ្វើប្រវត្តិសកម្មភាពក្បត់ជាហោហែអ្នកនេះបញ្ជាខ្ញុំចេះអ្នកនោះបញ្ជាខ្ញុំចុះអី Thank you. And perhaps moving to a document. If I can show you D43/4 I have a hard copy D43/4 border system.ដូច្នេះខ្ញុំសូមAnd if that can be placed on the screen. ហើយយើងបង្ហាញនៅលើកញ្ចក់ទូរទស្សន៍ Mr. Kangek U, if you can look at the document that you have ឯកសារដែលលោកបានទទួលនេះ and see whether or not that's familiar to you. តើលោកធ្លាប់ស្គាល់ឯកសារដែរមួយយ៉ាងមិនដែរហើយតើឯកសារនេះជាប្រភេទឯកសារមិនដែរដែលលោកធ្លាប់ស្គាល់នោះAnd if you can tell if it is if you can tell the court what it is ជំរាបបានគឺសូមជំរាបទៅតុលាការថាតើឯកសារនេះជាឯកសារអ្វីដែរ ឯកសារនេះជាក្របនៃចម្លើយសារភាពរបស់មនុស្សម្នាក់ឈ្មោះទីមីឈ្មោះដើមសន្តិភាពនៅពេលដែលគេសួរចាប់គឺគេសួរចាប់នៅថ្ងៃ18ខែ9ឆ្នាំ77នេះអ្នកសួរគេសួរចាប់អញ្ចឹងគេបកល់មកឲ្យខ្ញុំខ្ញុំអានហើយចាប់ខ្ញុំទៅសេសម្រក់សរុបទៅជូនខាងលើបងគេទីគោរពឯកសារនេះសុទ្ធតែជាមនុស្សសង្គមចាស់ទាំងអស់ដោយគោរពហើយខ្ញុំសញ្ញាខ្ញុំសញ្ញានៅថ្ងៃ10ខែ11 1977ពាក្យប្រមាណម៉ាត់នេះជាអក្សរខ្ញុំថ្ងៃខាងលើពីនោះអក្សរបន្ថែមជាទឹកខ្មៅខៀវគឺជាអក្សរសំសេនមេខ្ញុំខាងលើបំផុតក៏ដាក់ប្អូនទីអល Thank you. សូមអរគុណ Your handwriting I think is referred to in the lower red box. គឺមាននៅខាងក្រោមបាទប្រអប់ក្រោមហើយចំណែកឯឯកសារសរសេរដៃនៅក្នុង upper red box. Whose handwriting is that? នៅក្នុងប្រអប់ក្រហមខាងលើផ្នែកខាងឆ្វេងហ្នឹងគឺជារបស់អ្នកណាដែរតែឯកសារផ្នែកខាងលើខាងឆ្វេងដៃហ្នឹងជារបស់អ្នកណាអរគុណនៅប្រអប់ខាងលើខាងឆ្វេងដៃដែលសរសេរថាមិនតន់អានជូនបងនួនមួយច្បាប់11/11/77ជាអក្សររបស់សំសេនមេខ្ញុំ
And would you agree with me that the red boxes didn't appear on the original document that they placed on the document to make it easier to identify the annotations? And when it says one copy has been submitted to Brother Nguyen, are you referring to Nguyen Chia? Nguyen Mui Chabab Nang Ta Bong Nguyen Nang Sam Tang Thu Lung Nguyen Chia Men Rui Men Men. Akun Poh Ka Hom Del Hum Chum Bun Yip Aop Ni Chi Poh Tham Ay Di Nen Tum Thua Lai Doi Kari Yalai Sa Pai Bri Anh Nha Đam Ay Đam Bay Ak Sang Bun Yol Akun Ai Jam Nai Pia Bong Nguyen Ni គឺពិតជាសម្ដៅលោកនួនជាហើយអរគុណ finish with that document now ខ្ញុំសូមបញ្ចប់ឯកសារ Yesterday you said that after confessions were made បន្ទាប់ពីផ្ដល់ចម្លើយសារភាពហើយ that well perhaps if I rephrase the question once theinterrogations are finished គឺថានៅពេលដែលការសួរចម្លើយបញ្ចប់បានថានៅពេលដែលទទួលបានសេចក្តីសារភាពចប់ថាតើ that the detainees were taken out and killed ត្រូវបានគេយកទៅក្រៅហើយសម្លាប់ចោលតើមែនឬទេមែនប៉ុន្តែអ្នកខ្លះចាំបាច់ខ្ញុំត្រូវការខាងលើឲ្យពញ្ញាទុកយូរតិចដែរឧទាហរណ៍កុយធួនមួយខ្ញុំទុកយូរក្រោយដែលសួរចម្លើយចប់And who gave you that order? តើអ្នកណាជាអ្នកបញ្ជាមកលោក ង កាល់ដែលសំសិនកត់នៅគាត់ជាអ្នកបញ្ជាដល់សំសិនកត់ទៅមុខបាត់ទៅទាំងអ្នកលឿងបាត់ទៅទៅចាំកាន់នៅអ្នកលឿងបាត់ទៅចាប់ពីថ្ងៃ15ខែសីហា1977មកបងនួនជាអ្នកបញ្ជាThank you. Now I've finished on the confession and I'd like to show you another type of document and it's D1.3.5.1. I have a hard copy for the witness that can be passed to him and if I can ask that it be shown on the screen at the same time.Again, witness, if you can look at that document, see whether it's familiar to you, and explain to the court, if it is, explain to the court what it is. ឯកសារនេះហៅថាបញ្ជីកំតិចរបស់មន្ទីរស21លោកបរិអញ្ញាមើលទៅឃើញហើយទាំងអស់សុទ្ធជាសមត្ថភាពសមាសភាពទីហ៊ានរបស់លន់នល់មួយទៀតយើងមើលលេខនៅខាងលើថ្ងៃខែម្ដងដាក់75ម្ដងកែមក76ដូច្នេះមនុស្សអស់នេះកំតិចក៏ប៉ុន្តែថ្ងៃខែនឹងរីចុះរីឡើងដូច្នេះរយៈកាលដំបូងថ្ងៃខែអត់ច្បាស់លាស់ទេជាភស្តុតាងមួយទៀតសម្រាប់បញ្ជាក់ថាថ្ងៃខែរយៈកាលដំបូងមិនច្បាស់លាស់ទេនេះសូមបញ្ចប់ប៉ុណ្ណេះព្រះញ្ញា Thank you and do you agree with me it contains names of 47 peopleAnd it's entitled List of Prisoners Smashed on the 22nd of March. And then it has the figure 7. Are you saying it's unclear to say what date, what year these prisoners were actually killed from this document? Or can you read that in Khmer? ឈ្មោះអ្នកទោសដែលត្រូវកំទេច
ហើយត្រូវកំតិចហើយនៅថ្ងៃ22ខែមិនិល1975ហើយដល់ក្រោយមកកែ76ដូច្នេះថ្ងៃខែអត់ច្បាស់អញ្ចឹងមិនិល75អត់ទាន់កកើតមន្ទីរនគរបាលឬយើងមិនទាន់ឈ្នះលន់ណល់ណាយទេទៅចាប់ទៅហ៊ានគេមកកំតិចមិនThank you, Your Honours. For the record, I've been advised that the number, although it's the number, of course, of the document, there's another number that relates to this case file number, which is D312.1.46, which is the number in this case, not in another case. Thank you, witness. Now, I'd like to show you two other similar documents quickly before we move on to another type. And the document I'd like to show you is IS 7.2 D312.1.55, if that can be placed in front of the witness, a hard copy, and if it can be placed on the screen. Thank you. Witness, if you can look at this document again, see whether it's familiar to you. If it is, can you explain what it is, and also read out the title of the document when you do so. Thank you. របស់ស21ចំណងជើងឈ្មោះអ្នកទោសដែលងាប់នៅមន្ទីរស21កោហើយទាំងអស់មានចំនួន162នាក់And would you agree with me that the duty or the positions that most of these people on the list had were that of soldiers and a group of students? ក្រៅពីនោះសិស្សនិស្សិតមួយចំនួនតូចសិតតែជាបងប្អូនរបស់ឡុងបូរ៉េតAnd the document provides the date that they were smashed, is that correct?ទេខ្ញុំមិនឃើញកាលបរិច្ឆេទដល់ថ្ងៃកំតិចវិញរថ្ងៃអស់នេះខ្ញុំជឿថាលោកព្រះអញ្ញាអាចនឹងចាំនៅពេលដែលស21ណាត់ត្រូវចេញពីស21គាត់ចេញប្រហែលក្នុងខែ3គាត់មានសិទ្ធិមេឲ្យបញ្ជាមកគាត់ចុះឡើងមកស21តាក់តងដើម្បីបង្ហើយការងារចាស់ដូច្នេះរយៈកាលនឹងហើយដែលកាត់ឲ្យបញ្ចេញអ្នកទោសពីតាខ្មៅគុកពីមន្ទីរពេទ្យប្រិចថ្នោតតាខ្មៅដែលកាត់យកធ្វើគុកនោះយកទៅកំតិចដូច្នេះប្រកាស
Thank you. And this is the last document of this type I would like to show you. It's IS 16.46 D312.1.25. It also has the number D10919 on the document as well. If I can provide you with the hard copy, and if the original can be placed on the screen. Again, witness, if you can look at this document, see whether it's the type of document that's familiar with you, to you, and explain, read out the name of the document, the title of the document, and briefly explain what it is. ឯកសារនេះជាឯកសារសំ21នៅក្នុងប្រអប់ខាងឆ្វេងខាងលើប្រអប់តូចមន្ទីរស21ភ្នំពេញបញ្ជាក់បញ្ញានេះឯកសារនេះមានចំណងជើងថាបញ្ជីរាយឈ្មោះអ្នកទោសដែលបានផ្អាកក្នុងខែ1 1977And if you look at that list, would you agree with me that the positions of the people on the list are varied, some relating to military positions, some students, some hospital workers, and various other professions. Now this document is a little different, seemingly by the title. Can you read out the title of the document and explain what it means? អ្នកទោសដែលបានផ្អាកក្នុងខែ1ឆ្នាំ1977សូមបញ្ជាក់ថាផ្អាកនេះគឺសួរមិនទាន់ចប់តែផ្អាកសួរមិនបានផ្អាកព្រឹត្តិការណ៍ជាក់ស្ដែងគឺ Sorry Mr. President we're not receiving translation in English that whole last answer បានទទួលនឹងការបកប្រែតាំងពីផ្នែកប្រមាណមន្ត្រីរដ្ឋបាលតុលាការទទួលរួលជាមួយអ្នកបកប្រែមានបញ្ហាបច្ចេកទេសហើយរាយការណ៍ខ្ញុំវិញI believe it's working now, Mr. President. Witness, can you just, sorry, we didn't hear your answer because it wasn't being translated. Well, people in English didn't hear it because it wasn't being translated. Can you provide your answer again? What is the title of that document? អរគុណឯកសារនេះមានចំណងជើងថាបញ្ជីរាយឈ្មោះអ្នកទោសដែលបានផ្អាកក្នុងខែ1ឆ្នាំ1977ផ្អាកមានន័យថាសួរអត់ទាន់ចប់តែឈប់សួរយកទៅណាយកទៅកំទេចមិនបានជាសួរមិនទាន់ចប់ហើយយកទៅកំទេចបញ្ហានេះវាតលតែយើងក្តាប់សភាពការនៅស21បាននៅថ្ងៃ25ខែធ្នូ1976ខ
ាងលើបកលកុយធូនមកឲ្យសរ21ថ្ងៃ29ខែធ្នូ1976កុយធូនចាប់ផ្ដើមសារភាពថ្ងៃ1ខែ1 1977ខាងលើសម្រាប់សម្រិតសម្រាំងខ្សែកុយធូនរាប់រយអ្នកចូលសរ21ដូច្នោះអ្នកទោសប្រមាណនៅសល់នឹងខាងលើឲ្យបញ្ចេញនេះហើយបានពាក្យប៉ះនេះThank you. And witness, if you can look at the last page of the document, and if I can ask that the last page be shown on the screen. It's dated the 1st of February 1977. Who would have prepared that document?អ្នកណាជាអ្នករៀបចំឯកសារនេះ ឯកសារនេះជាស្ថិតិដែលមិនហោសរុប មិនហោជាអ្នកសរុប Thank you.សម្រាប់ញ៉ាសូមអរគុណ Thank you for your explanation in relation to some of the basic documents អរគុណចំពោះការបញ្យល់ទៅលើឯកសារមូលដ្ឋានមួយចំនួនដែលបានរៀបចំហើយបានរសាទៅនៅសរ21ដែលលោកអ្នកខ្ញុំសូមចូលទៅប្រភេទឯកសារមួយទៀតដែលលោកអាចស្គាល់ដែរខ្ញុំសូមអនុញ្ញាត following document be placed before you លោកការបង្ហាញឯកសារនេះចំពោះមុខលោក IS 11.14 ថ្ងៃទី8ខែសីហាឆ្នាំ1978ថាមកផ្នែកមួយនៃឯកសារនេះនឹងជូនទៅលោកសាស្ត្រីដើម្បីពិនិត្យហើយមកផ្នែកទៀតសូមបង្ហាញនៅលើអេក្រង់បាទWitness, if you can look at that document and see whether that is one that you recognize, and if you can explain to the court what it is and what its purpose was. អរគុណឯកសារនេះមានចំណងជាតង់បដិវត្តតង់បដិវត្តគឺជាឈ្មោះកេសនាវតីផ្ទៃក្នុងបកដែលលេខខាសរសេរទៅសម្រាប់អប់រំបកជនរបស់ខ្លួនរាល់ខែដល់ឡែកឯកសារដែលខ្ញុំកាន់ដែលព្រះអញ្ញាបកលមកនេះលេខពិសេសខែឧសភាមិថុនា1978ដូច្នេះ2ខែនេះបញ្ចូលគ្នាខ្ញុំសូមអធិប្បាយប៉ុណ្ណឹងអំពីទេសនាវតីទងបដិវត្តAnd is this a copy of the document or one of the documents that you referred to earlier that were used as part of your study purposes and used to educate and train staff members at S21? ទងបដិវត្តនេះជាឯកសារមួយដែលបកជនគ្រប់រូបត្រូវតែរៀនបកជនគ្រប់រូបត្រូវតែយកខ្លឹមសារក្នុងនេះទៅអប់រំជួររបស់ខ្លួនAnd សាព្រាញ្ញាThat document, what was it to contain? What did it contain? មានខ្លឹមសារអ្វីខ្លះនៅក្នុងនោះ
not that one in particular, but that those types of documents, those revolutionary flags, what was the purpose of them? ដែលថាជាឯកសារទង់បដិវត្តន៍នេះតើខ្លឹមសារនៅក្នុងនោះជាអ្វីបាទជាទូទៅ ការអប់រំរបស់បកសំខាន់លើបញ្ហា3ទី1គោលនយោបាយរបស់បកទី2គោលជំហរសតិអារម្មណ៍របស់បកទី3គោលជំហរចាត់តាំងរបស់បកប្រចាំខែគឺទៅសេអប់រំលេខាបកទៅសេអប់រំបករបស់ខ្លួនត្រង់គោលការណ៍3នេះឯងAnd at S21, you received copies of this flag, of these publications, is that correct? ឯកសារទង់បដិវត្តន៍នេះតើមែនឬទេ? អរគុណ នៅសម21ខ្ញុំបានទទួលឯកសារទង់បដិវត្តន៍នេះទៀងទាត់When the publications came out, did you receive any single copies of the publication, or were multiple copies given to you to staff at S21? សម្រាប់បុគ្គលិកផ្សេងទៀតនៅសម21ដែរនោះ អរគុណ ទង់បដិវត្តន៍នេះគេសម្រាប់ទៅចែកឲ្យបកជនដូច្នេះបកជនមានប្រមាណគេឲ្យចិត្តគ្រប់ឬក៏ពាក់កណ្ដាលAnd how are these copies communicated? Who was in charge of distributing the revolutionary flags to places like S21 and other places? ដោយវិធីណាហើយឬក៏ចែកបន្តទៅទៀតដោយរបៀបណាដែរបាទ ខ្ញុំបានជម្រាបហើយថាស21វាជាវរសេនាធំមួយរបស់កងទ័ពមជ្ឈិមដូច្នេះអ្នកដែលបកលទងបដិវត្តមកដល់ស21គឺជំនួយការសេនាធិការជាអ្នកបកលមកដល់ដៃខ្ញុំតាមរយៈនិរសាតាមរយៈខ្សែនិរសារាល់ខែហើយមកដល់ស្រាញ់ខ្ញុំចាត់ចែងហើយឲ្យមិត្តហូបទៅចាត់ចែងទៅឲ្យទីណាខ្លះប្រមាណអីម៉ាន់យើងចាត់ចែងទាំងអស់គ្នាAnd as part of your study sessions that you held at S21 or your training sessions that you held at S21, did you teach the content of that document to your staff as well or not? ជាទៅដល់បុគ្គលិករបស់លោកតើមែនឬមិនមែន? មែន Thank you.សាប់សញ្ញាសូមអរគុណប្រហែលជាយើងបន្តទៅឯកសារមួយទៀតហើយខ្ញុំបង្ហាញជូនលោកនៅឯកសារ IS14.3/corrected-1 ខែកញ្ញាឆ្នាំ1977ខ្ញុំមានឯកសារលើក្រដាស់នឹងជូនសាក់សីពិនិត្យសូមអនុញ្ញាតតុលាការបង្ហាញឯកសារនេះនៅលើអេក្រង់ទូទាស់ផងដែរបាទAgain witness if you can take your time and have a look. សូមលោកសាក់សីប្រាប់ពីបន្តិចដើម្បីពិនិត្យមើលឯកសារនេះដោយសង្ខេបគឺតែមានតែ2-3 ទំព័រទេដែលយើងចម្លងយកចេញពីឯកសារទាំងស្រុងតើលោកស្គាល់ឬទេឯកសារនេះជាប្រភេទអ្វីជា
ទម្រង់បែបបទដែលហើយជំរាបតុលាការឲ្យបានជ្រាបថាតើគោលបំណងនៃឯកសារនេះគេប្រើដើម្បីអ្វីហើយនឹងប្រភេទព័ត៌មានដែលគេកត់ត្រានៅក្នុងឯកសារនេះផងបាទអរគុណឯកសារនេះជាកំណត់ដៃរបស់កម្មាភិបាលម្នាក់នៅមន្ទីរស-21ឈ្មោះម៉មណៃឯកសារនេះក្រាស់ទៅរៀនវគ្គសិក្សាជាមួយនឹងមេគឺជាមួយសំសេនក៏ម៉មណៃក៏ទៅសេតន់មួយចំនួនណាដាក់ក្នុងឯកសារនេះក៏រៀនវគ្គជាមួយនឹងខ្ញុំក៏ម៉មណៃក៏ទៅសេនៅក្នុងនេះគាត់ធ្វើជីវទស្សប្រវត្តិរូបអត់គាត់ធ្វើគាត់ឆ្លងជីវទស្សប្រវត្តិរូបរបស់មនុស្សនៅក្នុងអង្គភាពក៏គាត់ចម្លងនៅក្នុងនេះស្អីទាំងប៉ុន្មានគាត់ចម្លងនៅក្នុងនេះទាំងអស់ការដែលណាត់បញ្ជាគាត់ឲ្យធ្វើមិនខ្លះក៏គាត់មាននៅក្នុងនេះដូច្នេះវាជាកំណត់ហេតុមួយដែលយើងអាចដឹងព័ត៌មានយ៉ាងជ្រាលជ្រៅច្បាស់លាស់ពីស-21ខ្ញុំរក្សាទុកឯកសារនេះយ៉ាងបេដាំដល់ចប់សូមបញ្ចប់ប៉ុណ្ណឹង you referred to the fact that notes were taken at study sessions ឯកសារកំណត់ហេតុនេះបានកត់ត្រាពីវគ្គសិក្សា this document is dated 1977 ចុះកាលបរិច្ឆេទឆ្នាំ1977ហើយនៅក្នុងឆ្នាំនេះ which study sessions with Mem Nai have attended វគ្គសិក្សាវិញដែលមកណៃបានចូលរួមថាតើវគ្គដែលលោករៀបចំឬដោយថ្នាក់លើរបស់លោកឬក៏ដោយអ្នកណាខ្លះបាទ អរគុណវគ្គសិក្សាដែលខ្ញុំចូលរួមហើយមេអតិសនាមមានតែខ្ញុំប្រហែលអ្នកទេគ្នាខ្ញុំ2-3អ្នកខ្ញុំមិត្តហោមិត្តហុយឯកអំណាចបងមកណៃបន្ទាប់មកខាងជំនួយការសេនាធិការគេហៅយកទៅរៀនដូច្នេះគេអប់រំដូច្នេះគាត់កាត់បានវាឯណងទេដែលជំនួយការសេនាធិការគេអប់រំ Was it a requirement that the members took notes of what was being taught to them at these sessions, or did the members just do that on their own free will? Or did the members just do that on their own free will? ធម្មតាសិក្ខាកាមរូបមរូបមានសភុទៅទសេបទឧទិសនាមរបស់កម្មាភិបាលដែលឧទិសនាមខ្ញុំក៏ខ្ញុំក៏ប៉ុន្តែខ្ញុំក៏មិនបានច្បាស់លាស់អលិតដូចគាត់ទេសមត្ថភាពខ្ញុំនៅចាញ់គាត់សូមបញ្ជាក់ថាម៉មណៃនេះជាសាស្ត្រាចារ្យបរិញ្ញាអក្សរសាស្ត្រខ្មែរដូច្នេះក៏មានសមត្ថភាពកត់ត្រាបានលឿនជាងខ្ញុំដូច្នេះហើយបានឯកសារនេះវាមានសារៈសំខាន់សម្រាប់ខ្ញុំដើម្បីឆ្លុះបញ្ចាំងទៅអតីតកាលថាតើការងារចម្បងរបស់លោកម៉មណៃសំខាន់នៅស-21នោះគឺការងារគាត់ធ្វើអ្វីនិយាយមកចប់គាត់មានទូនេតិជាជំនួយការរបស់ខ្ញុំកន្លែងណាដែលខ្ញុំត្រូវការគាត់រត់ទៅភ្លាមហើយរនណាចំនួនគាត់មិនបានមានតែគាត់គឺខ្ញុំឲ្យគាត់ទៅតែតាកតងសុំយុវជនមកពីខាងកំពង់ឆ្នាំងមកចូលសំ21ក៏គាត់ទៅជូនខ្ញុំទៅវត្តអណាឡោមទៅចង់បានព្រះបរមរូបសម្ដេចជួនណាតក៏គាត់ជូនខ្ញុំទៅទៅណាក៏គាត់ជូនខ្ញុំទៅដែរតែពីអ្នកហើយការងារសួរចម្លើយបីបន្ទាន់ខ្ញុំរញគាត់ឲ្យចាត់ចែងជំនួសខ្ញុំ
ដូច្នេះនិយាយមួយម៉ាត់គាត់ជាជំនួយការរបស់ខ្ញុំលើគ្រប់បញ្ហាណាដែលខ្ញុំត្រូវការគាត់ And did he have duties in relation to interrogation of prisoners នៅក្នុងការសួរចម្លើយអ្នកទោសដែរឬទេ ពេលចាំបាច់ខ្ញុំប្រើគាត់ជាពិសេសពីថ្ងៃ6មករា1978មកខ្ញុំប្រើគាត់ឲ្យសួរចម្លើយយួនដើម្បីយកចម្លើយថតខ្សែអាត់ផ្សាយតាមវិទ្យុគាត់រៀនចេះវៀតណាមខ្ញុំចាត់តាំងមនុស្សម្នាក់ឲ្យទៅជួយគាត់ផងហើយបង្រៀនគាត់ផងឈ្មោះផាថាច័ន្ទThank you. You're not finished with that document now. សូមអរគុណ លោកប្រធានខ្ញុំបានបញ្ចប់ឯកសារនេះហើយ លោកសាស្ត្រីប្រហែលយើងអាចចូលទៅដល់ប្រធានបទមួយផ្សេងមួយទៀត លោកទើបតែបានពណ៌នា people documents នៃឯកសារទាំងឡាយឬក៏ប្រភេទនៃព័ត៌មានដែលត្រូវបានកត់ត្រានៅស-21Now I'd like to Hello next ខ្ញុំចង់ចូលទៅដល់ questions about សំណួរមួយចំនួនថាតើមធ្យោបាយផ្សេងទៀតដែលគេប្រស័យតកតពរមានពីកន្លែងផ្សេងមកស-21ហើយនឹងសំណួរមួយទៀតថាតើលោកតំណាងព័ត៌មានទៅថ្នាក់លើនៅក្រៅស-21ដោយវិធីណាជាពិសេសតាមវិធីដែលលោកតំណាងទៅអ្នកក្រមបង្គាប់ហើយនឹងតាមវិធីដែលពួកគេតំណាងមកលោកវិញ You said that លោកបាននិយាយថានៅស-21មានវគ្គសិក្សានិងវគ្គបណ្ដុះបណ្ដាលមួយចំនួនហើយក៏មានកម្រិតដែលថាមានការកិច្ចប្រជុំនៅគណៈកម្មការទី-21ដែរនៅក្នុងសម័យនោះថាតើអ្នកក្រោមគេបញ្ជូនព័ត៌មានមកលោកដោយវិធីណាអំពីអ្វីពីស្ថានភាពការងារដែលបានអនុវត្តនៅដូចម្តេចរីកាដោយផ្ទាល់មាត់ឬក៏ដោយលិលាសររូបលោកពន្យល់អំពីវិធីថាតើព័ត៌មានទាំងអស់នោះនាំជូនមកដល់លោកដោយវិធីណាដើម្បីតុលាការបានជ្រាបផងអំពីការងារប៉នៅក្នុងមន្ទីរស-21សន្និបាតធ្វើបានបតាំងខ្ញុំចាំតាពីរដងគាត់នៅខែ12ឆ្នាំ1976អស់75ម្ដងពេលនោះណាដឹកនាំធ្វើសន្និបាតសំណុំពរសំខាន់គឺដើម្បីឲ្យទាំងអស់គ្នាក្នុងបកទទួលថាយើងខំធ្វើបដិវត្តសង្គមនិយមនិងកសាងសង្គមនិយមនេះសំណុំពរសន្និបាតលើកនោះដល់ក្រោយមករវាងថ្ងៃ27ខែមេសា1977មេអញ្ជើញចុះទៅដឹកនាំសន្និបាតនៅស-21ម្ដងគឺសុនសេនក៏អញ្ជើញទៅសូមបញ្ជាក់ថាបានជាខ្ញុំចាំថ្ងៃខែច្បាស់ពីព្រោះថ្ងៃនោះប្រពន្ធខ្ញុំឆ្លងទន្លេបានកូនដំបងរបស់ខ្ញុំដូច្នេះខ្ញុំចាំថ្ងៃខែនោះច្បាស់ដូច្នេះក្រោយពេលនោះមកសន្និបាតដូចអត់មានបានធ្វើតទៅទៀតទេអាយចំណាយការប្រជុំក្នុងគណៈរបស់ខ្ញុំជាប់មិនគ្មានបានកត់ត្រាកំណត់ហេតុអីទេគ្មានមនុស្សនៅក្នុងនោះសម្រាប់កត់ត្រាកំណត់ហេតុទេអី And that General Assembly was that just for សំណួរនៅក្នុងមហាសន្និបាតនោះគឺសម្រាប់បុគ្គលិកស-21ឬក៏សម្រាប់ក្រុមមហាជនផ្សេងទៀតដែលចូលរួមផងដែរសម្រាប់តែបុគ្គលិកស-21ទេជាពិសេសបកជនសុទ្ធតែបកជនចូលរួមAnd that assembly was that held S-21 or was it another place? មហាសន្និបាតស-21ធ្វើនៅស-21មេកណ្ដឹងជិញទៅដល់ទៅក្នុងនោះសំសៀងកណ្ដឹងជិញទៅដល់កន្លែងក្នុងនោះ
Perhaps now if I can move to the topic of how individual staff members communicated with you. And if I can show you D159/5.22, I have a hard copy for you to provide. And if I can ask that that be placed on the screen. Witness, in relation to this document, can you see whether it's familiar to you? And if it is, can you read what's contained in the red box on the document? And that's 0029-9585 in Khmer. And explain what information is being communicated and to who? I think that's correct. The one you have is the correct document, D159/5.22. So whilst that's being placed on the screen, if you can look at that document, look at the annotation, perhaps read it out, and then explain what that information is intending to do. ឯកសារនេះມັນដឹងឬឯកសារសិទ្ធិនេះມັນដឹងត្រូវបានបង្ហាញជូននៅការិយាល័យសហជាក្រមស៊ើបអង្កេតក្បាច់ដែលបិទពីលើនេះខ្ញុំជឿថាមិនមែនជារបស់ស21ទេ ស21 អត់ប្រើលេខរ៉ូម៉ាំងហើយអត់ប្រើឈ្មោះជាភាសាឡាតាំងទេចាប់បិទ 45 ឆ្នាំ ទៅសេដាក់ការងសាញ់កង់សំភៃមួយមិនប្រើទេខ្ញុំបានសន្និដ្ឋានជូនសហជាក្រុមសើបអង្កេតហើយកាលសរសេរលេខនេះគឺពិតជារបស់អឹងបិចប្រធានដំបងរបស់សារមន្ទីរទួលស្លែងដូចនេះខ្ញុំមិនបដិសេធទេឯកសារនេះវាជាឯកសារស21គឺប៉ុន្តែផ្លាដែលបិទពីក្រៅពីលើនេះពិតជាមិនមែនចំនួនស21ទេគឺពិតជាចំនួនអឹងបិច Thank you. That makes it clear. Now, if you could look at the second page of that document, can you? Are you familiar with that second page? What's the title of the document? And if you could read the annotation, please. អរគុណ ពង្រីកបានសំរុំហើយ ចំណងជើងឯកសារនេះ ទៅស្ថាប្រវត្តិសកម្មភាពរបស់ចាប់មិត្តផ្ទាល់ គេ សួរចាប់នៅថ្ងៃ 31 ខែ 1 1978 ខ្ញុំទៅស្ថាប្រវត្តិទៅមិត្តប៉ុន ជូនមិត្តប៉ុន សរុបដូចមុន គឺឲ្យមិត្តប៉ុនគេសរុប ដូចមុន ដកឈ្មោះបងឈៀនតំបន់ 32 បងមុនបងសូចេញផងជាគោលការណ៍ដែលបងទី 2 ណែនាំកាលពីថ្ងៃ 25 ខែ 2 78 ថាដកឈ្មោះបងសូតំបន់ 23 បងមុន 203 សុកតំបន់ 21 និងឈៀនតំបន់ 22 តាតនិងសុកកងពល 107
tal 209 bơ miên viey pum hay ku ឲ្យ phong chmuh na dae chap hay doy phetra phiep panivat khm ot ban choh thai khai te nih keu asok khm to sei banchea te mot pon From the annotation, are you able to see who advised you on the 25th of February 1978 that the names be withdrawn? From the annotation, can you see who gave you that advice or that instruction? សាក់សីកម្មាលតនឆ្លើយមានការតវ៉ាពីមេធាវីកាពីក្តីនុនជាសូមជ័យមេធាវីមេធាវីពេសមិន I assumed you were referring to me good morning this is a leading question សូមពេទ្យលោកតុលាការនេះជាសំណួរនាំមុខខ្ញុំមិនមានការណែនាំអ្វីដល់សាកសីនេះទេតាមដែលខ្ញុំពិនិត្យមើលសាកសីខ្ញុំគ្រាន់តែយោងទៅលើចំណាប្រដៃនោះទេដែលអានថាជាគោលការណ៍ Brother number 2 has advised on the 25th of February 1978 that the names be removed នៅថ្ងៃទី25ខែ2ឆ្នាំ78ថាឲ្យដកឈ្មោះនេះនៅក្នុងAnd all I was doing was asking the witness whether that information came from, because when he read out the annotation initially, it wasn't clear. But it's on the annotation, it's before him, it's not something that I've introduced.ហើយចំណាប់តតដៃខ្លឹមសារនៅក្នុងនឹងទេខ្ញុំមិនបង្កើតអ្វីជាការនាំមុខនោះទេហើយប្រសិនបើខ្ញុំសួរសំណួរនោះឡើងវិញហើយយើងសួរទៅតាមតែចំណាប់តតដៃនោះលោកសាក់សៃតាមចំណាប់តតដៃនេះតើមានបង្ហាញទេនៅមានបង្ហាញទេនៅក្នុងខ្មែរនេះសរខ្មែរថាតើការណែនាំនោះមកពីណាតែប៉ុណ្ណឹងលោកឆ្លើយអរគុណខ្ញុំសរសេរថាជាគោលការណ៍ដែលបងទី2ណែនាំកាលពីថ្ងៃ25ខែកុម្ភៈ1978ដូច្នេះគោលការណ៍នេះគឺបងនួនហើយឈ្មោះពេញរបស់គាត់នួនជាអ្នកណែនាំand just so that we're clearសាព្រញ្ញាអញ្ចឹងយើងឃើញច្បាស់ហើយថានៅចំណាប់តលដៃភាសាខ្មែរហ្នឹងគឺសរសេរដោយលោកថាហ្នឹងមែនឬទេខ្ញុំថានេះគឺខ្ញុំអះអាងតាមចំណាប់តលដៃដែលខ្ញុំសរសេរកាលពីនោះពេលនោះYour Honor, it's 10:30 now. I continue to wish to take a break. សូមគោរពលោកប្រធានសូមអរគុណលោកលោកស្រីចៅក្រមដោយសារបញ្ហាសុខភាពគឺបញ្ហាឈឺជើងឈឺចង្កេះនិងឈឺខ្នងលោកអៀងសេរីមិនអាចទ្រាំទ្រអង្គុយនៅទីនេះបានតទៀតលោកស្នើសូមលះបង់សិទ្ធិក្នុងការចូលរួមផ្ទាល់ពេញមួយថ្ងៃនេះតែម្ដងប៉ុន្តែសូមចូលរួមសវនកម្មនេះដោយប្រយោលពីបន្ទប់រងចាំខាងក្រោមអាស្រ័យនេះសូមលោកធានមេត្តាពិចារណានិងសម្រេចតាមសំណើសូមអរគុណបាទបានស្ដាប់សំណើសុំរបស់ជនរដ្ឋចៅអៀងសេរីដែលបានធ្វើឡើងតាមរយៈមេធាវីការពីក្រីរបស់គាត់សូមលះបង់សិទ្ធិមិនចូលរួមសម្ណការដោយផ្ទាល់ក្នុងបន្ទប់សម្ណការនេះដោយសូមទៅបន្តតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយតាមប្រព័ន្ធសតទួពីបន្ទប់ឃុំខ្លួនខាងក្រៅបន្ទប់សម្ណការនេះពេញមួយថ្ងៃនេះដោយមូលហេតុបញ្ហាសុខភាពមិនអាចអង្គុយតាមដានដោយផ្ទាល់បានអង្គជំរះយល់ព្រមតាមសំណើសុំរបស់
ជនជាប់ចោតអ៊ីងតារីដែលបានស្នើសុំតាមរយៈមេធាវីរបស់ខ្លួនសូមលះបង់សិទ្ធិមិនចូលរួមក្នុងដំណើរការសម្ដែងការដោយផ្ទាល់នៅក្នុងបន្ទប់សម្ដែងការនេះដោយទៅតាមដានកិច្ចដំណើរការសម្ដែងការពីចម្ងាយពីបន្ទប់មួយស្ថិតនៅខាងក្រៅបន្ទប់សម្ដែងការនេះតាមរយៈប្រព័ន្ធថតទូរសម្រាប់ពេញមួយថ្ងៃនេះហើយក្រុមមេធាវីការពីក្តីអ៊ីងតារីត្រូវបង្គុលមកឲ្យអង្គរះភ្លាមនៅលិខិតលះបង់សិទ្ធិក្នុងការចូលរួមផ្ទាល់ក្នុងបន្ទប់សម្ដែងការរបស់លោកអ៊ីងសេរីហើយនឹងប្រកបឲ្យមន្ត្រីសោទោសតបភ្ជាប់នៅប្រព័ន្ធសោទោសសម្រាប់ជនជាប់ចោតរូបនេះអាចតាមដានកិច្ចដំណើរការសម្ដែងការពីចម្ងាយនៅក្នុងឡុងពេលដំណើរការសម្ដែងការហើយប្រកបឲ្យនុរៈមន្ត្រីឃុំឃាំងនាំខ្លួនលោកអ៊ីងសេរីទៅកាន់បន្ទប់ខាងក្រោមដែលមានរៀបចំនៅប្រព័ន្ធសោទោសសម្រាប់គាត់ចុះហើយប្រកបឲ្យអនុរៈមន្ត្រីឃុំឃាំងក៏អញ្ជើញលោកអនុនជីលោកអ៊ីងសេរីលោកកង្កៀវហាក់ដូចទៅបន្ទប់រងចាំសម្រាប់ប្រសាស័យហើយនឹងឲ្យអញ្ជើញគាត់មកកាន់ទីកន្លែងផ្ដាល់តខៃកម្មឲ្យបានមុនអង្គជំនះចូលមកកាន់អាសនៈសម្រាប់ចុះសូមកោតឈរ